ែខ្ញុំត្រូវធ្វើកឋិនទៅហ្នឹងណានៅថ្ងៃចេញព្រះវស្សាគឺខ្ញុំត្រូវធ្វើកឋិនទៅវត្តហ្នឹងហើយវត្តសវណ្ណគង្គាហើយវត្តហ្នឹងគឺយើងត្រូវចូលតាមតម្រៃឆោមយើងទុកឡាននៅហ្នឹងទៅទុកឡាននៅហ្នឹងហើយបើមិនយើងត្រូវជិះទៅតយើងត្រូវជិះទុកតទៅវត្តទៀតមកថ្ងៃចេញវស្សាធ្វើកឋិនទី24ហូមមកទីនេះថ្ងៃទី24សូត្រមន្តទេថ្ងៃទី25ហើយថ្ងៃទី24សូត្រមន្តទេថ្ងៃទី25ហើយបងប្អូនណាមានចិត្តសទ្ធាជ្រះថ្លាអញ្ចឹងចង់ចូលរួមអញ្ចឹងអាចមកចូលរួមបានហើយព័ត៌មានបន្ថែមចាំយើងខុសទៅក្នុង Facebook Page របស់ទេវប្រសនិងអាស្រ័យ Page របស់ខ្ញុំដើម្បីតាមដានទាំងអស់គ្នាសក់ក្រហមសក់សតែចិត្តបន់ចិត្តមរិសុទ្ធឥឡូវសុំហោគីឡូធ្វើបន់មួយមើលមកវោគីឡូធ្វើបន់មួយមើលទាំងអស់គ្នាមួយមើលយើងកាលបើកាន់ឆ្នាំនេះចង់ឲ្យគ្នានេះបានរួចរាល់អញ្ចឹងពូ8ឆ្នាំហើយបងប្អូនគឺមានអ្នកនៅទីចិត្តទីឆ្ងាយបានមកជួយកសាងគ្នាតាំងពីអត់មិនតាន់មានអីហើយជាមួយខ្ញុំឲ្យមើលនេះខ្ញុំយកមកដាំតាំងពីដើមប្រពន្ធកូនដៃឥឡូវគឺបានប្រពន្ធហ្នឹងឯណាផ្កានឹងហ្មងដងឯនេះហើយនេះបងមកយាយខ្ញុំយកមកដាំដាំនៅខាងមុខវិហារនេះកន្លែងព្រះវិហារហើយនោះតិចទៀតខ្ញុំនាំទៅមើលកន្លែងគេហៅថាព្រះមាតាសវណ្ណគង្គាខ្ញុំនាំទៅមើលកន្លែងព្រះមាតាណា
ទឹកឡើងអូទឹកឡើងខ្លាំងអញ្ចឹងត្រូវដោះឲ្យជើងលុយទឹកអូអីនេះផ្លូវរៀងប្របាក់បន្តិចព្រោះថាដូចជាទឹកឡើងខ្លាំងរហដងអត់អត់អីណាបន្តែនេះទឹកឡើងអញ្ចឹងផ្លូវរៀងប្របាក់បន្តិចណានេះកន្លែងព្រមៀដាណាព្រមៀដាសវណ្ណកុងគីយើងមកបួងសួងសុំសេចក្តីសុខនេះខរដងគឺអត់មានទឹកអីដល់នឹងទេគឺទឹកនៅនោះទេតែដោយសារតែឥឡូវហ្នឹងគឺទឹកឡើងខ្លាំងអញ្ចឹងឥឡូវគឺយើងធ្វើជាការដោះស្បែកជើងហើយលុយទឹកទៅទាំងអស់គ្នាគឺខ្ញុំអត់ដែរចោលទេក្រុមគ្រួសារនឹងខ្ញុំគឺគោរពខ្លាំងមែនតែនអ្វីដែលចង់បានគឺសុំតែសេចក្តីសុខតែប៉ុណ្្នឹងទេអាយ៉ាមើលផ្លូវហើយណាអូហូសំអែបតិចចានេះកន្លែងព្រះមាតាសវណ្ណកុងគីព្រះមាតាញឹមស្រស់ណាស់អានោះធូបបងមកដេញមកដែរម៉េចអូអត់ទេអូទៅយកទៅយកទៅបងទិញមកលុយមួយនំមើលមួយចង់សុខបានអូនេះនេះនេះបើខ្វាត់ខ្មែងចូលដឹកមក